Admin បានលើថាដៃគូថៅដៃពិឃាតធឿនធារាគឺម្នាក់នេះបាទជាម្ចាស់ខ្សែក្រវ៉ាត់ហើយនិងម្ចាស់មេដៃជាច្រើនស្ថាប័នដែរបាទហើយឃើញទៅប្រឡូកនៅក្នុងសវៀនថៃធំធំល្អគួរសមបាទអញ្ចឹងរបស់ពិតឬក៏យ៉ាងណាតែហាមណាហាមមកមួយដៃស្លាប់អីហាមព្រោះវាអាក្រក់មើលពេកអាក្រក់មើលពេកធ្វើអញ្ចឹងបាទមួយរយៈក្រោយនេះយើងឃើញធឿនតារាគាត់វាយប្រើកម្លាំងច្រើនបងប្អូនទាំងអស់គ្នាភាគច្រើនគឺអត់សូវប្រើក្បាច់ទេប្រើកម្លាំងច្រើនមែនទែនជាការសម្រុកអញនិយាយថាអានេះខ្លែងខ្ញុំនិយាយទៅ fan ជេរទេណាអត់សូវមានក្បាច់ទេគឺវាយធ្វើម៉េចឲ្យស្លាប់បាទបុកយកវាយយកវាយយកបាទបើនិយាយពីរឿងក្បាច់នោះគឺមិនសូវមានទេបច្ចុប្បន្នការប្រកួតរបស់ធឿនតារាភាគច្រើនគឺការប្រើកម្លាំងវាយស្ថប់ទៅលើដៃគូបាទហើយហាមហើយអត់មានជេរណាគ្រាន់តែបញ្ជាក់ប្រាប់បាទអត់មានឃើញមកបើខ្លាចទៅវាយមួយធឿនតារាខ្ញុំដឹងហើយថាកីឡាកររបស់យើងគឺខ្លាំងបាទតែខ្ញុំចង់និយាយពីកីឡាក្បាច់ហើយនឹងមិនក្បាច់បាទហើយខ្ញុំអត់ប្រៀបធៀបទៅកីឡាករណាទេខ្ញុំចង់និយាយពី idol របស់ខ្ញុំធឿនតារាហ្នឹងឯងបាទទៅប៉ះជាមួយនឹងកីឡាករបាទដូចជាមកពីប្រទេសម៉ាឡេស៊ីបងប្អូនអរគ្នាខ្ញុំអត់សូវជាដឹងច្បាស់ដែរនេះតុងជាតិហ្នឹងហើយការប្រកួតធ្វើឡើងនៅថ្ងៃសុក្រទី28ខែមីនាឆ្នាំ2025នេះឯងបងប្អូនទាំងអស់គ្នាបាទសប្តាហ៍ក្រោយនេះឯងអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាហើយបងប្អូននៅខាងបាទខេត្តសៀមរាបបាទអូយដល់ហើយដល់ហើយសប្បាយចិត្តឥតឧបមាបាទព្រោះអីបានមើលផ្ទាល់ផ្ទាល់បាទបើខ្ញុំអីហ្នឹងគឺយើងមើលតែតាមទូរស័ព្ទតាមទូទស្សន៍អីចឹងទៅហើយបងប្អូនខាងនោះគឺគាត់បានមើលផ្ទាល់ភ្នែកមកបាទមើលតិចភ្នែកល្អណាស់អញ្ចឹងហាមផ្ដាច់ចុងក្រោយគឺបាទកុំឲ្យម្ដាយស្លាប់ឲ្យសោះបាទធឿនតារាបើសិនជាអាចអូសឲ្យដល់2 3ទឹកអីទៅបាទល្អមើលមែនណាចូលទឹកមួយដាក់ប៉ាំងស្លាប់ស្ដោកអានឹងដូចមិនរបស់ពិតទេបាទហើយការប្រកួតរបស់អ្នកទាំងពីរនេះគឺធ្វើឡើងក្នុងប្រភេទទម្ងន់73គីឡូក្រាមផងដែរបាទកីឡាកររបស់បាទដូចជាម៉ាឡេស៊ីនឹងគឺឈ្មោះ Make Cross ហើយកីឡាកររបស់ប្រទេសជាតិចក្រកម្ពុជាគឺបាទអ្នកលេងពូថៅដៃភិគាតធឿនធីរ៉ាOK បងប្អូនទាំងអស់គ្នាបាទជាចុងក្រោយបាទកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងបាទហើយចុច follow បាទជាពិសេសគឺ share និងចុច follow ម្ដងគឺជាកម្លាំងចិត្តមែនទែនបាទអរគុណច្រើនទៅដល់បងប្អូនដែលបានចុច share និង follow ផងអរគុណច្រើន។